អត់ទេអត់ងាត់គាត់តែចាក់មានអីងំប៉ុន្តែនេះពីណានេះអានេះត្រូវកាត់ហ្នឹងកាត់ទៅកាត់កាត់ប៉ុណ្ណឹងដាក់យូកាត់ដាក់ស៊ីយូមិនដែរកាត់ប៉ុណ្ណឹងអានោះកាត់ប៉ុណ្ណោះមកបាទបាទឥឡូវការងារត្រូវយកម៉ូទ័រមកតតែភ្លើងត្រូវកាត់កាត់លៀមកាត់ណាលើកតលរៀបនោះអស់អត់ស្អាតកាត់ហើយចូលដាក់ទៅក្រុមហ្នឹងហើយយករៀបនោះស្អាតហើយសុំយើងយកទៅ